ែមួយអំពុកដែលឲ្យខ្ញុំរួងតាំងពីតូចដល់កន្លងបានរួងព្រោះស្រែនេះហើយតែដល់ពេលនេះខ្ញុំត្រូវឃ្លាតឆ្ងាយអ្នកហើយលែងបាននៅគៀងកិនកាយលួងហើយលក់ព្រោះម៉ែឈឺពុកម៉ែនិងហើយជាអ្នកមានគុណឥឡូវលោកឈឺធ្ងន់ឈឺធ្ងន់ទាំងខ្លួនក្រីក្រតែទូងយ៉ាងណាក៏កូននៅខំត្រដរបើទោះយើងក្រយើងក្រតែយើងមានចិត្តម៉ែមិនទាន់ធូរស្បើយតែអង្គហើយស្រែទ្រពធន់ដើម្បីអ្នកមានគុណទ្រពធន់មិនអាចព្រៀបឡើយតួអង្គប៉ុន្មានក៏កូនមិនរុញរាឡើយឲ្យតែម៉ែបានស្បើយសុខហើយសុខព្រោះតែខំប្រឹងធ្វើការរកប្រាំងទិញថ្នាំថ្ងៃក្តៅក៏ខ្លាំងកំឡាំងមិនដឹងទៅឯណាតែម៉ែកំព្រួយម៉ែនឹងជាណាម៉ែណានឹងបានទៅវត្តវាវត្តវានេះពេលភ្ជុំបិណ្ឌតែអង្គហើយស្រែទ្រពធន់ដើម្បីអ្នកមានគុណទ្រពធន់មិនអាចព្រៀបឡើយតួអង្គប៉ុន្មានក៏កូនមិនរុញរាឡើយឲ្យតែម៉ែបានស្បើយសុខហើយសុខព្រោះតែម៉ែខំប្រឹងធ្វើការរកប្រាំងទិញថ្នាំថ្ងៃក្តៅក៏ខ្លាំងកំឡាំងមិនដឹងទៅឯណាតែម៉ែកំព្រួយម៉ែនឹងជាណាម៉ែណានឹងបានទៅវត្តវាវត្តវានេះពេលភ្ជុំបិណ្ឌ